បាយស៊ីសងដ៏ធំនៅភូមិសណ្ដែកឃុំសំពងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមត្រូវបានកម្លាំងសមត្ថកិច្ចបង្ក្រាបនៅថ្ងៃច័ន្ទទី4ខែមិថុនាឆ្នាំ2018វងល្បែងស៊ីសងដ៏ធំមួយនៅភូមិសណ្ដែកឃុំសំពងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមត្រូវបានកម្លាំងនគរបាលស្រុកជើងព្រៃរបអូសម៉ូតូបានចំនួន43គ្រឿងបាទ43គ្រឿងមនុស្សមិនតិចអ្នកចា៎มันក្រោមចិត្ត100ឬក៏អាច100បាទគិតម៉ូតូមួយពីរនាក់បាទវាឡើង40ចា៎បាទ43ឃើញគុណ2 2គុណ43 86នាក់ចា៎ឲ្យចាំមានម៉ូតូខ្លះឡើងដល់3នាក់មនុស្សអាចជាង100ចា៎បាទក្នុងនោះដែរបានសម្ភារៈមួយចំនួនមានករណីបង្ក្រាបទីតាំងបាទល្បែងស៊ីសងដើម្បីដោះស្រាយតាមច្បាប់បាទទីតាំងបាល់ល្បែងស៊ីសងមួយកន្លែងនេះមានការបញ្ជូនមន់អាប៉ោងបាទហើយដែលស្ថិតនៅចំណុចភូមិសណ្ដែកឃុំសំពងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមត្រូវបានកម្លាំងសមត្ថកិច្ចចុះបង្ក្រាបសកម្មភាពក្នុងការចុះបង្ក្រាបគេឃើញបានតែវត្ថុតាងតែប៉ុណ្ណោះបាទចំណែកអ្នកលេងរត់បាត់អស់បាទការចុះបង្ក្រាបនេះបានធ្វើឡើងកាលពីថ្ងៃទី13បាទអឺវេលាម៉ោង13និង20នាទីបាទនេះតែម៉ោង1បាទរសៀលត្រូវឲ្យសៅ4រួចដែលដឹកនាំដោយលោកវរៈសនីឯកប្រាក់សគុណអធិការនគរបាលស្រុកបាទតាមបទបញ្ជាលោកស្នងការបន្តទទួលបានព័ត៌មានជាបរិយាកាជូនបាទសមាជិកអត់ដឹងចា៎នៅមូលដ្ឋានលោកណាសមាជិកអត់ដឹងទៅជាបរិយាកាការទៀតបាទលោកប្រាក់សគុណអធិការនគរបាលស្រុកជើងព្រៃបានដឹងថាជាលទ្ធផលសម្រាប់កិច្ចរបស់ទូតតាងរួមមានបាទម៉ូតូចំនួន43គ្រឿងមន់ចំនួន5ក្បាលចាននិងហាន់តោអាប៉ោងចំនួន1សម្រាប់លោកបញ្ជាក់ថាអ្នកលេងបានរត់គេខ្លួនបាត់អស់ដោយសារនៅក្រុមអ្នកលេងតែងតែរៀបចំកម្លាំងបណ្ដាញប្រចាំមើលផ្លូវបាទលោកចំពោះវត្ថុតាងខាងលើត្រូវបានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកជើងព្រៃដើម្បីកសាងសំណុំរឿងតាមនីតិវិធីច្បាប់អញ្ចឹងយើងត្រូវគិតថាលបែងយើងនិយាយមុនអញ្ចឹងណាលបែងវាបានវាតែងតែវិនិច្ឆ័យតែតែវិនិច្ឆ័យហើយអញ្ចឹងកាលណាវាវិនិច្ឆ័យវានាំឲ្យមានរឿងជាច្រើនបាទរឿងជាច្រើនដែលយើងមិនគួរបាទមិនគួរឲ្យកើតមានបាទនៅក្នុងនោះដែរបើសិនជាលបែងកើតមានច្រើនហើយនៅតែបណ្ដាលបណ្ដោយកើតឡើងវាធ្វើឲ្យយើងបាត់នៅអ្វីទាំងអស់បាទចំណុចនេះបាទបាត់នៅអ្វីទាំងអស់គឺបាត់នៅសន្តិសុខសង្គមចា៎បាទតែបាត់នៅសន្តិសុខសង្គមគឺអស្ថិរភាពចា៎អស្ថិរភាពគឺដេកទៅភ័យខ្លាចចា៎ក៏លើសម្រាប់ជើងក្រេះងើបឡើងផ្លែមានបានដេកអីងើបមើលអាណាគេមកលួចអីហ្នឹងដល់ពេលហើយមកទៀតគេសួរថាស្អីឡើងអូអាមានបានដេកទេយកមិញថៃឡើងអាណានេះអាមករលួយអីអញនិយាយកវ៉ែលកវ៉ែលរហូតអញតិចភ្ញាក់តិចភ្ញាក់បាទតែមួយថ្ងៃពីរចាប់ដើមឈឺចា៎អត់ងុយបាទនៅពេលដែលចាប់ដើមឈឺសួរថាមានអីកើតឡើងបងប្អូនត្រូវចំណាយលុយទៅព្យាបាលទៀតបាទឃើញទេបាទឃើញទេមនុស្សក្នុងសង្គមប្រមាណអ្នកទេបំផ្លាញមនុស្សក្នុងសង្គមជាច្រើនទៀតបាទដែលអត់មានពាក់ព័ន្ធអីសោះបាទធ្វើឲ្យគាត់ទទួលផលលំបាកអីសួរថាសមាគមនៅទីនោះដឹងគាត់ដឹងវាជាឆ្នាំងបាយរបស់គាត់ចា៎បាទកាលណាគាត់បំផ្លាញបានន័យថាបិទវាទៅគឺវាអស់ហ่าចាប់ឆ្នាំងបាយបាទគេថាធ្លាប់តែមកដល់មួយខែលុយហ៎មួយខែលុយហ៎ហ្នឹងហើយ50 100 200 500ទៅដូចជាកន្លងមកនៅខេត្តកណ្ដាលខេត្តតកែវអញ្ចឹងណាចា៎ល្បីល្បីបាត់បងអីចឹងទៅទីមានជ័យអញ្ចឹងទៅបាទសិតកន្លែងល្បីល្បីមែនសមត្ថកិច្ចណាមិនដឹងបាទសមត្ថកិច្ចខ្លួនឯងទៅចាក់ហ្នឹងយារួមគាត់គិតពីផលគាត់ក៏អត់គិតពីផលប៉ះពាល់ទៅក្នុងសង្គមតាសង្គមមួយបើសិនជាមានល្បែងស៊ីសងអញ្ចឹងវាផលប៉ះពាល់ច្រើនហើយឥឡូវបាទឥឡូវកោះកង់នោះរឿងអីចាកោះកង់នោះល្បីយូរហើយប៉ុន្តែភ្នាក់ងារយើងជាអត់ឃើញឡើងមកចាដល់ដល់មេដកភ្នាក់ងារចាស់ចោលទៅបង្កើតភ្នាក់ងារថ្មីចាប់ដើមប្រាប់ហ่ะ
បាទខ្ញុំកំពុងតាមដានណាបាទចារឿងជុលមន់ធំហ្មងមែនតូចទេធំហ្មងបាទដេកធ្វើស្ដាច់ត្រាញ់ចាក់នៅហ្នឹងហ្មងបើកឲ្យចាក់មកសេរីចាមន់បើសោះខ្នាយដែកលោតមកផាច់ងាប់ចាបាទហើយសាការីផ្ដាំផ្ញើមកអញ្ចឹងមេចាំត្រៀមបាទប្រមាញ់រឿងមន់ខេត្តកោះកុងបាទល្បីយូរហើយមានអ្នកបើកចាបាទមានអ្នកនោះឲ្យបើកបាទរឿងគឺវាក្តៅរបៀបហ្នឹងបាទត្រូវតាមដានតទៅទៀតប៉ុន្តែ